ពាក្យជូនមកមួយមានន័យល្អមួយស្រីទី1នឹងគាត់ជូនពរថាម៉េចដែរសូមសូមមានសំណាងល្អហើយសូមធ្វើអ្វីអ្វីឲ្យល្អល្អបាទអញ្ចឹងពាក្យដូចជាពាក្យជូនបងគឺដូចជាពាក្យណែនាំទៅដល់យើងទាំងអស់គ្នាដែរបើចង់មានសំណាងល្អសូមធ្វើអ្វីឲ្យល្អល្អហើយបើយើងធ្វើអាក្រក់មិនបានផលល្អបាទវាមិនបានផលល្អមកវិញទេ ហើយក៏ដូចជាបទបង្ហាញមកក្មួយមួយបន្តមកទៀតគឺមានន័យអប់រំទាំងអស់មានក្មួយម្នាក់គាត់និយាយពីស្រាបាទសង្គមនេះបើអីបើគេថាបើមិនផឹកស្រាចូលមកចុះសង្គមបាទចុះសង្គមយើងសង្គមអ្នកផឹករឺក៏សង្គមអ្នករៀនណាស់មិនយ៉ាងណាកូនបាទបងប្អូនតូចហើយមានចំណេះដឹងល្អល្អពូសូមកោតសរសើរហើយមកដល់ក្រោយក្រោយក្មួយមួយប្រហែលអ្នកក្រោយក៏ល្អដែរបាទ ឧបចារបារម្ភក្មួយស្រីចត់ចំក្រោយក៏ល្អបាទពុទ្ធជំនាញមកតាភិបាទសូមអបអរសាទរក្មួយមួយមែនទេបាទហើយដោយសារពេលវេលាបងយើងក៏វិញហើយគិតថាមកព្រឹកនេះគឺពោពេញទៅដោយអធិបាយចៅបងប្អូនយើងដែលចូលរួមក៏មកស្ដាប់ហើយទទួលបានចំណេះដឹងត្រឡប់ទៅវិញទៀតក្មួយក្មួយបានធ្វើបទធ្វើអំណាមទៅ អ្នកស្ដាប់ក៏ទទួលបាននៅពុទ្ធិថ្មីថ្មីបាទពុទ្ធិថ្មីថ្មីព្រោះដូចជាស្ដាប់លោកទេសនាអញ្ចឹងបាទមេរៀនដែលមួយមួយយកមកនិយាយសភៅមួយចំនួនគឺដូចជាការសង្ខេបរួមមកទៅហើយបាទសង្ខេបរួមដូចជាសភៅអំណាចជាអំណាចសភៅនេះខ្ញុំអានបានទៅ3ទំព័រគត់ជារួមសភៅអំណាចជាអំណាចខ្ញុំអានបានទៅ3ទំព័រទេរង្វល់ការងារទុកចោលម្ដងសិនបាទទស្សនៈ355ថ្ងៃបានអានតែក្រងទេ បាទហើយមកកាលាប៉ៃលិនក៏សូមសរសើរដែរបាទអ្នកសង្ខេបកាលាប៉ៃលិនសង្ខេបមកត្រឹមតែយ៉ាងមិនប្រាំនាទីទេពិតជាមានអត្ថន័យបាទអត្ថន័យល្អមួយស្រីរបស់មួយថាមកវគ្គមុនមានកាលាប៉ៃលិនតែខ្ញុំបានស្ដាប់ទេទើបមកចូលមួយស្រីក្រោយមិញក៏បានស្ដាប់គាត់សង្ខេបល្អហើយនិយាយពីភាពក្លាហានក៏ល្អការលើកដាក់សម្ដីក៏ល្អហើយចាំគ្រប់អត្ថន័យបាទសូម្បីតែពាក្យ คนนี้ได้เอาใจจัดตะบกก็គាត់จําได้บ่าอ๋อแม่นๆที่การกล่าวภาษาเคยทําสมัครมุจมีเพียบอ๋อภาษาแม่นๆบ่าซั่นสิอาจบ้านចូលថ្ងៃនេះមានอารมณ์ภาษาสดายพวกខ្ញុំខ្ញុំបានចូលថ្ងៃនេះខ្ញុំមានอารมณ์ថាខ្ញុំពេញចិត្តហើយពិតជាមានមកតាភាពចំពោះខ្លួនខ្ញុំមែនតើបាទសំណងគុណហើយគណៈកម្មការយើងហើយទៅបងចាំបាទណា បាទចប់ហើយយើងមកខាងពេលវេលាពោះខេបាយហើយបាទហើយបងមួយមួយមកជួយមកឆ្ងាយទៀតចឹងជាទីបញ្ចប់គឺសូមរួមជួបបងបាទទៅដល់ដំណើរការខេបហើយបងសូមជួយបន្តទៀតបាទជាជំនុំបងរបស់របស់សិទ្ធិសូមជួយបន្តទៀតហើយបើអាចសូមជួយពង្រីកកងដៃឲ្យកាន់តែច្រើនទៀតបាទបាទបងបាទជំនុំបងបាទហើយក៏សូម ជូនពរដល់អស់លោកស្រីដែលមានវត្តមានទីនេះគឺសូមសំកល់សេចក្តីសុខសេចក្តីចម្រើនបាទពេលត្រឡប់ទៅវិញគឺសូមសំកល់សុខភាពតាមផ្លូវបាទសូមអរគុណបាទចប់ហើយសូមថ្លែងអរគុណដល់ជាជ្រើសចំពោះលោកអនុបាលដែលបានមានមតិបិទកម្មវិធីចុងក្រោយហើយចង់បញ្ជាក់ជូនដល់គណៈប្រតិភិដើម្បីឲ្យប្រតិភិដមានបានជាថាគណៈពេលនេះ